នមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភគវតោអរហតោសម្មាសម្ពុទ្ធស្សខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3ព្រះត្រៃរតន៍ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាដ៏ខ្ពង់ខ្ពស់ហើយក៏សូមនមស្ការក្រាបថ្វាយបង្គំព្រះដេចព្រះគុណជាម្ចាស់គ្រប់អង្គដែលមានព្រះវត្តមាននៃរោងបញ្ញកម្មនៅពេលនេះដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាដ៏ក្រៃលែងអំពីខ្ញុំព្រះករុណាហើយក៏សូមចម្រើនពរញាតិញោមពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្នាដែលបានអញ្ជើញមកចូលរួមដើម្បីញ៉ាំងកម្មវិធីបុណ្យនេះឲ្យកក្រឹកកក្រែងដោយមានការចូលរួមពីកណាមចាស់គ្រប់ព្រះអង្គក៏ដូចជាមានការចូលរួមពីយាយតាគ្រប់គ្នាដែលបានអញ្ជើញមកយ៉ាងច្រើននៅពេលនេះថ្ងៃនេះដែលស្ថិតនៅភូមិក្រាំងគូឃុំត្រាំកក់ស្រុកត្រាំកក់ខេត្តតាកែវនៅនឹងគេហដ្ឋានអ្នកស្រីសែមសាអែមនេះដូចវាលស្រែហ្នឹងញោមមិនគេហដ្ឋានទេអត់ឃើញផ្ទះណាហ្នឹងហើយកម្មវិធីបុណ្យខួបគម្រប់10ឆ្នាំនឹងពុទ្ធភិស័យនិងសម្មញ្ញាភិស័យដើម្បីឧទ្ទិសកុសលជូនចំពោះលោកតបរ៉េននិងលោកតាតបតិនអញ្ចឹងហ្នឹងញោមនឹងឧបាសកាឧបផានិងកុមារីតិនសំផោះព្រមទាំងញាតិកាទាំង7សន្តានដែលបានលះលោកនេះទៅកាន់បរលោកខាងមុខអ្នកដើមបនមានអ្នកស្រីសាក់សែមសាអែមត្រូវជាភរិយានិសពអ្នកស្រីតិនស៊ីមាននិងស្វាមីព្រមទាំងបុត្រលោកតិនសរំនិងភរិយាព្រមទាំងបុត្រលោកកឹមសឿននិងភរិយាព្រមទាំងបុត្រអ្នកស្រីតិនស៊ីម៉ានិងស្វាមីព្រមទាំងបុត្រកញ្ញាតិនច័ន្ទនីនិងលោកតិនបូរានេះឈ្មោះអ្នកផ្ដើមបុណ្យទាំងអស់គ្នាថ្ងៃនេះអាត្មាក៏សប្បាយចិត្តដែលបានមកដល់ទីនេះហើយជាទូទៅមិនដែលបានមកមកដល់ម្ដុំនេះអញ្ចឹងហ៎ញោមច្រើនទៅទៅហួសទៅត្បូងនោះក៏ហួសហើយខាងកើតនឹងហើយខាងលិចនឹងដល់ម្ដុំនេះមិនដែលបានមកមិញនេះគ្រាន់តែចូលដល់ថ្មកែវហើយលបទៅក្រោយវិញថ្មកែវអត់ដែរចេះតែខ្លាចតែហួសផ្លូវចូលមកដល់ខ្លោងទ្វារថ្មកែវយើងនៅជាប់ផ្លូវជាតិហ្នឹងចេញមកបានប្រហែលជា500 600ម៉ែត្រហ្នឹងថាកំឲ្យហួសលបទៅវិញទៅអាដែលហើយបានគាត់ថាដេកូនមកវិញមកម្ដងទៀតអាដែលអញ្ចឹងដែលញោម
ដោយសារតែមិនសូវស្គាល់ហើយបើសិនជាអត់នៅចាំប្រហែលជាអត់ដឹងប្រហែលជាហួសមករហូតប៉ុន្តែសំណាងដែលឃើញទង់ឃើញអីដោតនៅឯផ្លូវគាត់ថាផ្លូវយើងនេះវាបត់បែនច្រើនហើយបងថ្ងៃនេះនឹងមិនលោកមកច្រើនអង្គយំប្រមាណវត្តដែរថ្ងៃនេះអូ4វត្តនោះចាស់បនមានសទ្ធាណា4វត្តហើយដល់ហើយបនឲ្យម្នាក់ប្រមាណលោកហ្នឹងអត់តាន់ដឹងដល់ព្រឹកហ្នឹងអើឃើញអ្នកមានសទ្ធាមន់លោកមកច្រើនច្រើនអាត្មាសប្បាយចិត្តដែរហ្នឹងឯងពីព្រោះប្រសងអ្នកបួសសពថ្ងៃនេះគឺអាស្រ័យញាតញោមហ្នឹងហើយហើយបើញាតញោមមិនសូវធ្វើបុណ្យលោកក៏មិនសូវបួសចឹងដែរណាញោមសឹកទៅការប្រពន្ធអស់ហើយមុននឹងការប្រពន្ធនឹងគេទៅថៃទៅអីហូរលុយហូរអីហើយបានមកការប្រពន្ធអញ្ចឹងការហើយអីហើយអញ្ចឹងទៅក៏មិនសូវចេះអារឿងរស់ស៊ីលក់ដូរវាមិនសូវប្រកែឯងវាធ្លាប់អាកានក្បាលមេក្រូទេសោតអីអញ្ចឹងទៅកូនមួយទៅកធៈក្បាលចោលទៅបួសទៀតទៅអានឹងខាងនោះសបោណាញោមខាងនេះអត់ទេលោកសេដ្ឋធម្មទៅនឹងអី4វត្តនឹងមកច្រើនអង្គដែរញោមណាគួរជ្រះថ្លាបុណ្យខ្លះនឹងមិនបាច់ដល់4វត្តទេត្រឹមតែ1វត្តនឹងហ៊ានតែមក4អង្គឥឡូវនោះមិនស្រួលអីនៅជជែកគ្នាលេខកើតជែកគ្នាតវ៉ាគ្នាហើយថ្មីថ្មីនេះមានគេតវ៉ាមួយអាត្មាដែរគេតវ៉ាថងថាទៅហូបហើយទៅសូតទៅទេសនឹងយកប្រមាណតោះว่าចឹងហើយអាត្មាក៏មិនដឹងថាម៉េចគេមិនហ៊ានថាទាំងស៊ីទាំងសោតទេណាខ្លាចក្រែងវាមិនសមគេថាទាំងសោតទាំងទេសទាំងហូបទាំងអីហ្នឹងយកប្រមាណអាត្មាថាឯងមិនប្រកបទេមិនប្រកបទេគ្រាន់តែថាបើច្រើនទៅក៏ចេះតែញឹមអញ្ចឹងទៅបើថាឲ្យតិចលើក្រោយមិនលេងមកអញ្ចឹងណាចឹងចោលឲ្យសមមុខយាយព្រំហ្នឹងថ្ងៃនេះនឹងទេតែមួយទេញោមល្ងាចមិញបានរវល់ល្ងាចមិញដល់វត្តម៉ោង7ម៉ាត់ដល់14កន្លែងល្ងាចមិញហ្នឹងហើយសត្វតខូបនោះខូបចុងក្រោយនោះ28ឆ្នាំខូបនោះខូបដល់កហើយខូបដឹងដូនតាកើតប៉ុណ្ណាអស់ហើយទេចេះខូបអង្គេងឯងដែរហ្នឹងហើយសបោអ្នកស្លាប់ហើយល្ងាចមិញនេះទៅទេសនានៅសៃវ៉ាលេងបានបនកលែងផ្សេងអាត្មាមិនទេទេបានគ្រាន់ថាអាត្មាទេក្បែរហ្នឹងឃ្លាតពីគ្នាប្រហែលណាប្រហែលណាទេញោមប្រហែលពីនេះទៅដើមថ្នោត3ដើមនោះហោងបនឃ្លាតគ្នាប្រហែលហ្នឹងហើយមីក្រូនដាក់បែមករគ្នាទៀតហ្នឹងហើយខ្វះថ្ងៃងប់ទៅងប់ថ្ងៃមួយគ្នាអញ្ចឹងអាត្មាឆ្ងល់ដែរព្រមមើលថ្ងៃណាអូតលីយតនេអីមើលលោកតនេយើងដេញថ្ងៃស្លាប់បងសំណុកមន់ញោមជឿហីដល់តែអញ្ចឹងវាពិបាកដែរទេសប្រផាត់ប្រភីងប្រផាត់ប្រភីងអញ្ចឹងណាញោមលើក្រោយអីយើងដាក់ថ្ងៃដល់អីស្លាប់ឲ្យស្រួលបួលទៅកុំចេះស្លាប់ជន់ជន់គ្នាអញ្ចឹងហីភូមិខ្លះលេងមួយថ្ងៃ3អីវិញហីខ្វះថ្ងៃណាស់ញោមជឿអូអត់ដឹងទេស្មានតែញោមឯងដឹងមិញហ្នឹងប៉ុន្តែដំណើរហ្នឹងគឺថាយើងមិនដឹងដូចគ្នាអញ្ចឹងហ
មិនដឹងដូចគ្នាសត្វតរឿងស្មានមិនដល់គិតទុកមិនបានប៉ុន្តែសម័យយើងឥឡូវស្អីបន្តិចដេញថ្ងៃដេញខែណាឥឡូវទំនៀមទម្លាប់វាម្យ៉ាងដែរញោមវាចោលមិនបានខានមិនកើតទៅហើយតាំងពីដូនពីតាយើងមកទៅហើយទៅខំថាអ្នកខ្លះហ្នឹងប្រងធ្វើ100ថ្ងៃជូនដល់ម្ដាយឪពុកដែលស្លាប់ដល់ទៅលោកគ្រូគេមើលគេថាវាអាថ្ងៃហ្នឹងអត់ហុងស៊ុយតែធ្វើគឺអត់បានអញ្ចឹងទៅមកអញ្ចឹងលើកឡើងដល់10 110ថ្ងៃអីចឹងបនខ្លះមាន115ថ្ងៃហើយនិយាយប្រាប់គេបោះប្រូក្រាមប្រាប់គេថាបន100ថ្ងៃកុហកគេតាំងពីដើមទីទៅហើយរកបានបនស្អីគេចឹងមែនទេញោមបើថាយើងធ្វើ110ថ្ងៃយើងដាក់ប្រូក្រាមដាក់ថាបន110ថ្ងៃធ្វើជូនម្ដាយខ្ញុំចឹងទៅមកទៅហើយដល់ទៅពេលប្រាប់លោកប្រាប់អាចារ្យយាយតាមកចូលរួមថា100ថ្ងៃដល់សួរទៅថាគ្រូគេថាបើគ្រប់100វាអត់ហុងស៊ុយវាតលលើស10ថ្ងៃបានមានហុងស៊ុយអញ្ចឹងមែនណាហើយដល់ប្រកាន់អញ្ចឹងពេកវាខុសរឿងអារឿង100ថ្ងៃនេះវាមានលក្ខណៈពិសេសដែលខ្មែរយើងតាំងពីដើមមកមិនដែលចោលហើយដល់ធ្វើលើសវាខុសក្បួនតែបើតាមន័យពុទ្ធសាសនាថ្ងៃណាក៏ធ្វើបានដែរតែបើទៅតាមសត្រាខ្មែរពីដូនពីតាមកណាក៏សរសេរក៏ថា100ថ្ងៃហ្នឹងវាមានលក្ខណៈពិសេសបានជាគេឯងចូលចិត្ត7ថ្ងៃនេះ1 100ថ្ងៃនេះ1គេមិនដែលចោលទេអាហ្នឹងវាមានលក្ខណៈពិសេសញាតញោមហើយដល់យើងប្រកាន់ថ្ងៃប្រកាន់ខែខ្លាំងពេកអាហ្នឹងក៏វាមិនមែនជាមង្គលដែរហើយបើតាមន័យធម៌ព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងតែថ្ងៃណាក៏ល្អដែរឲ្យតែយើងធ្វើល្អប៉ិនយើងឥឡូវបើថាប្រងរស់ស៊ីឆ្ងាយអីហោគ្រូគេមើលចង់5គ្រូឯប៉ុណ្ណោះមានញោមខ្លះក្បែរ10គ្រូឯប៉ុណ្ណោះមកទៅខ្ញុំទៅឆ្ងាយកើតទេថ្ងៃនេះដើមបានទេខ្មោចស៊ីមនុស្សចង់ថ្ងៃនោះទៅម្បានថ្ងៃហ្នឹងមនុស្សស៊ីខ្មោចអាចថ្ងៃនេះលោកស៊ីខ្មោចចឹងមែនទេញោមបានដែរគុណបនខ្មោចនឹងបើក៏មិនមានខ្មោចលោកតនេវំហ្នឹងថ្ងៃនេះប៉ិននិយាយទៅថាបនមិនបនពុំចឹងហើយបើអត់ស្លាប់ស្មានមន្តលោកមកចឹងដូចថ្ងៃហ្នឹងវិញហ្នឹងមកពីដូនតាគេស្លាប់10ឆ្នាំហ្នឹងឃើញទេនឹងឲ្យបានគេមន់លោកមកអញ្ចឹងអរគុណអ្នកស្លាប់នឹងទៅអរគុណទៅណាស់ចំណាស់នេះវិញហើយដឹងនៅធ្វើអីទេទៅហើយទៅមានទៅឯណាទៅផ្សារទៅអីហូរកាទៀវហូរអីអញ្ចឹងណាហ្នឹងហើយហូរអាកន្លែងណាឆ្ងាញ់អីចឹងទៅណាអញ្ចឹងបានថាលោកសពថ្ងៃហ្នឹងគឺអាស្រ័យនៅលើញាតញោមហ្នឹងហើយបើសោតកាវតាញឹកគ្នាក៏រវល់តាមនឹងដែរហើយបើមិនសូវមានអ្នកណាទៅអីចឹងក៏ពិបាកចឹងដែរណាយកចឹងទៅក៏ពិបាកបុរក៏មិនបានយូរចឹងទៅហើយស្រុកឥឡូវនេះទៀតពេញនិយមជាងគេរឿងនិយាយដើមលោកនឹងពេញនិយមហ្មងឥឡូវនិយាយដើមលោកនេះមួយនិយាយដើមម៉ែក្មេកឯងនេះពីរនិយាយដើមប្តីនេះ3ឃើញទេ
ហើយរឿងបដាល់នេះ4ចាក់ទួយលេខ5ហ្នឹងហើយវត្តខ្លះនិយាយខ្លាំងពេកតើលោករត់ចោលវត្តអស់ឥឡូវអស់លីងវត្តមួយនោះអស់លីងស្រុកត្រាំងមួយអត់អត់មានហ្នឹងលោកកុំថាឡើយដល់2មួយគ្មានហ្នឹងដោយសារអីហ្នឹងដោយសារតែយើងវាអញ្ចឹងបានហូបឆ្ងាញ់លេងនៅគ្នាឯងដែលគិតលោកអញ្ចឹងណាឃើញទេដល់រួចហើយអីហើយឥឡូវទៅអស់ហើយប៉ណ្ណាចេះដែរយកប្រលប់អីបានអាចារ្យគណៈកម្មការអីដាក់វេនគ្នាដេកយាមវត្តដែរខ្លាចក្រែងចោលលួចកោះចែកដីកោះប្រហេអីយកឆ្អឹងខ្មោចទៅបាត់ណានឹងបានអញ្ចឹងដែរហើយដល់ថ្ងៃសិលថ្ងៃអីទៅខ្ចីលោកវត្តគេពីអញ្ចឹងមកឲ្យសិលហើយអីហើយឆានហើយក៏ដឹកទៅវិញទៅឯងហ្នឹងអត់អាដែលញាតញោមគិតមើលពិចារណាមើលអាហ្នឹងដោយសារតែយើងគ្រប់គ្នាហ្នឹងមិនយល់មិនយល់ដល់មិនយល់ទៅវាពិបាកអញ្ចឹងណាញោមអញ្ចឹងឲ្យយើងទាំងអស់គ្នាគិតពិចារណាឲ្យមែនទែនហើយយកចិត្តទុកដាក់ជាមួយព្រះសង្ឃនឹងតិចដោយថាតែឃើញព្រះសង្ឃមិនមកច្រើនអង្គអញ្ចឹងអាត្មាក៏នឹកឃើញនៃនឹងខ្លះណាក្រនតែសំដែងប្រាប់យាយតាទាំងអស់គ្នានឹងដើម្បីឲ្យជ្រះក្អែលខ្លះជៀសវាងកំឲ្យទៅវត្តថ្ងៃសិលអីរៀបអែមអីមាត់ឲ្យក្រហមប៉ាំងអីចេះរៀបអែមដែរនឹងឲ្យប្រាប់យកតបុនទេយើងត្រូវអត់មិនបានដាក់ទៀតទេដាក់ទៀតហើយតែមុខឲ្យចង់វិញចេះចង់មើលមុខលោកដែរតែនៅតែស្អាតម៉ែឲ្យដូចកំប៉ុងឡានកិនដាក់ក្មេងវិញថាអង្គុយក្បែរមានកម្លាំងទេងប់ចោលហើយដល់ចាស់ចាស់អង្គុយជិតទេយូរក្អួតអមែនឹងហើយហើយស្អីណាស់ចង់មកក្បែរណាទៀតណានឹងហើយឥឡូវបានមកជុំគ្នាណាណាញោមឥឡូវនេះអាត្មាចូលរួមសម្ដែងតិចចោះញោមរឿងបនខួបគម្រប់10ឆ្នាំពុទ្ធាពិស័យសម្ញ្ញាពិស័យអារឿងខួបនេះมันគឺអវ័យក្រៅពីបំតកេណានុបទាននឹងទេណាដែលយើងធ្វើឧទ្ទិសជូនទៅដល់អ្នកដែលស្លាប់ហើយស្លាប់ទៅនេះមានកមារីទៀតណាតិនសម្ផស្សនេះអាយុប្រមាណស្លាប់ហ្នឹងអើហើយដោយអីគេស្លាប់ដោយអីរោគគេពេទ្យដោយចរេនិយាយច្បាស់លាស់មកមកដោយរោគគេពេទ្យដោយចរេណាចរេទ្រុតទ្រោមក្រំគ្រាឃើញទេអញ្ចឹងបានថាស្លាប់ហ្នឹងมันប្រកាន់ថាចាស់ទេជួនកាលចាស់ហ្នឹងมันស្លាប់ប៉ុន្តែក្មេងស្លាប់ឃើញទេណាអញ្ចឹងបានថាឲ្យយើងទាំងអស់គ្នាហ្នឹងត្រូវភ័យភ័យហ្នឹងភ័យយ៉ាងម៉េចមិនមែនភ័យខ្លាចស្លាប់ទេភ័យត្រង់ថាខ្លាចដែលថាអត់បានធ្វើល្អសោះសាបតៅមុនធ្វើល្អនេះភ័យអាកន្លែងហ្នឹងណាញោមអញ្ចឹងបាននិយាយខ្លះអីខ្លះហ្នឹងឲ្យតែរៀបស្លាប់រៀបអីហ្នឹងជូនកាលគាត់នៅដើរកើតអីកើតគាត់អត់សូវខ្វល់ទេនៅនិយាយដើមលោកសិនដល់ពេលគាត់ឈឺដេកលើកតែលបានចូលឯណាឲ្យលោកមន់លោកមកសូត្រធោអីអាណាគេណាហើយបើមិនអញ្ចឹងឯងឲ្យកូនរត់ទៅខ្ចីប្របតលោក4 5 6មកចងពອດជុំវិញសម្លឹងមើលរូបព្រះក្រែងងាប់ទៅបានទៅទេវតាដឹងបានស្អីកាលនៅដើរកើតអីកើតគ្មានចេះធ្វើបុណ្យអីសោះជួនកាលទៅវត្តមានអបាយហើយសម្លោអនោមដល់មកផ្ទះវិញដោយមនឆាក្តៅមកផ្ទះហើយវិញ
សង្ស័យយាយម៉ាអ្នកហ្នឹងបណ្ដឹងយាយមួយណាសតើចឹងចឹងវ៉ាន់អីអីធ្វើម៉េចញោមហើយស្អីអាណាឯងអ្នកធនអ្នកអាណាអូចេញរឹកមែនណាណាសើទៅដូរហូបថ្ងៃសិលអីវ៉ាន់ក្លាស់ហ្នឹងចេញពីវត្តមកដើរលើភ្លឺស្រែមានផ្លូវធំណាផ្ទះគាត់តាមភ្លឺស្រែដល់វាធ្ងន់ខ្លាំងពេកទាញផ្កាប់មុខចូលស្រែណាញោមមែនស្រួលគេសួរយាយកើតអីអញស្រួលខ្លួនតែអើយអញស្រួលខ្លួនអីមើលស្រាក់ធ្ងន់ដូចដុំថ្មហើយសេះញាត់អីវ៉ាន់នោះមែនមុំមិនយាយខាងនោះទេបាច់មើលមុខឯងមិនយាយខាងនេះទេខាងនេះសិនអ្នកធំធៅអូមើលមុខអ្នកធំធៅអើយមុខអ្នកធំធៅហើយដូចយាយនេះវ៉ាន់រៀងចេះវ៉ាន់ឲ្យទៅយួងគេបំដំទីងកាប់មុខធ្ងន់មកណាស្រាក់ខ្លះណាមិនផ្លៃទេវែងមកណា4ហើយមានកវាលើមួយទៀត5មានលំមមទេអញ្ចឹងបានថាគិតពិចារណាផងមុននឹងវិញមុននឹងខ្ចប់នឹងមើលកម្លាំងផងមកបនគេអីហ្នឹងក៏ដោយកុំចេះថាខ្ញុំមិនកំណាញ់ទេយាយអើយយាយឯងយកបានប្រមាណយកទៅអីចូលចូលលេងយកទៅចិត្តមកកតាំងដងដល់ផ្ទះហើយណាមូនប់តាមផ្លូវអត់ស្រួលទេអាហ្នឹងវានាំឲ្យមានបញ្ហាណាខ្ញុំចឹងបានថាសេចក្តីស្លាប់ហ្នឹងគឺរត់មករយយើងតែយើងចេះតែរត់គេចយើងគ្រប់គ្នាខំគេចអំពីសេចក្តីស្លាប់តែសេចក្តីស្លាប់អត់ដែលគេចបុគ្គលណាម្នាក់ទេអញ្ចឹងបានថាមានជីវិតរស់នៅកុំក្រន់តែដកដង្ហើមចោលត្រូវចេះដាំពូជគឺសេចក្តីល្អញាតិញោមណាសន្សំនៅគេហៅថាសម្បត្តិខាងក្នុងសម្បត្តិខាងក្នុងរបស់មនុស្សមាន5ទី1សទ្ធាសម្បត្តិដល់ព្រមដោយសទ្ធាគឺជំនឿជឿមានហេតុមានផលត្រឹមត្រូវមិនមែនចេះតែជឿជឿតែតឹងទឹះចេះតែជឿដែរទេប៉ុន្តែឥឡូវនេះពិបាកដែរហ្នឹងបួលធ្វើបន់ទៅបួលជំនុំនិយាយដើមលោកអង្គុយជំនុំលេងបៀអើលេងស្អីក៏ធ្វើដែរឥឡូវនេះជូនកាលថ្ងៃសិលមានសទ្ធាទៅវត្តទៅហោអីណាទៅធ្វើបន់ធ្វើទៀនខ្លះដល់ទៅយាយខ្លះសាប់ញាប់កូនគេទៅស្រែប្តីក៏ទៅស្រែចៅនៅផ្ទះអត់មានអាណាមើលផ្លាស់ស្រាក់រូតរូតគុនសូតខ្លៃខ្លៃខ្ញុំកណាងអាលទៅផ្ទះមើលចៅងាកឆ្វេងងាកស្ដាំងាកអូមកដែរអូមកអូជុំគ្នាអស់ហើយតើអង្គុយនិយាយលេងសិនណាកណែណែវាអញ្ចឹងណាប្រាប់លោកសាប់ញាប់ដល់ជុំគ្នាប៉ះសាមេយនុមនៅនឹងប្រហែល1ម៉ោងជាងឥឡូវកើឡៃកើធ្លាក់ដល់ដើមកូនវសាវត្តចេញមកពឹបហ្មងមិនទៅកូនយាយអានឹងកើទេយាយអើយអានឹងមកវិញណាទុំសឹកកើទេកើទៅខ្ជិលដែលធ្វើអីទេហើយថ្ងៃនៅឃើញវិជ្រុលជាប់មកដល់តាមពិតមិនចង់ឲ្យទេពូជគេនឹងមិនវិជ្រុលមកជ្រុលកឥឡូវកូន2ឲ្យលេងមិនអមទៅណែសិតតែចឹងណែញាតិញោមគាត់មើលចុះឡើងចុះឡើងធ្លាក់ដល់អន្តិតរហូតអីលោកមិនតានសឹកហ្នឹងឥឡូវមិនដឹងទៅផ្លូវណាទេអាត្មាអីប្រមាណឆ្នាំមុនគាត់ទៅសុំញោម6 7ដងដែរណាកាលហ្នឹងលឺបាសអត់បានទេញោមអត់បានទេកាលនៅបសន់ណាតែឆ្កែជន់ប៉ោតក៏ញាក់បានមកជុំណាញោមនន់ហ្នឹងញោមឯងកើតអត់តានទេញោមនន់ហ្នឹងយូតាំងញោមឯងនៅទូចទូចហ្នឹងហ៎កាលណងឯងសតហ្មងជំនន់នឹងរំបាស់រំអីជាទាសេះកាលហ្នឹងហ្នឹងឯងឆ្លងភូមិ2ភូមិ3ហើយអត់ចេះវាយគ្នាទេឥឡូវនេះអត់បានតែមើលមុខក៏ចេញពវៀនទេឥឡូវអត់បានទេឥឡូវនេះប៉ិនជំនន់មុននោះអត់អីទេ
ដល់អញ្ចឹងទៅចេះតែគិតចារណាអញ្ចឹងដែរហូរសឹកហូរអីអញ្ចឹងដែរដល់ញោមជាខត់ខត់នៅតលងាយហ្នឹងដល់តែគិតពិចារណាសពពិចារណាគ្រប់ទៅឃើញថាអ្នកមានប្រពន្ធនេះมันស្រួលទេវាសំណុកលំបាកតាពេលស្រឡាញ់គ្នាដបងនឹងដូចអញ្ចឹងបានប្តីប្រពន្ធឲ្យតាពេលកាគេដាក់ដើមអំពើនៅមុខរោងនឹងគេដាក់ដើម្បីអីត្រូវយល់ទេកាគេឲ្យពីរោងកាគេនឹងគេមន់ទេដែរឯងដែរមានប្រពន្ធទេវាខ្មាស់គេទៅទៀតប៉ុន្តែជាធំគេដាក់ដើមអំពើមុខរោងនឹងដើម្បីអីដើម្បីឲ្យដឹងថាអំពើនឹងវាផ្អែមពីគល់តាដល់ចុងវាសាបហើយប្តីប្រពន្ធកាឲ្យដបងដូចស្អីគេញោមទឹកខ្មុំដល់កូនមួយកូនពីរដូចទឹកខ្មេះអញ្ចឹងបានថាអ្នកបុះគ្នាយើងនឹងគិតចាណាទៅយើងស្រអំឡោះដល់គ្នាទេគាត់ថាគិតពិចារណាឯមែនទេកុំចេះតែបាត់ថយអានឹងមួយចានទឹកមួយចានកោកណាជួនកាលអញ្ចឹងបានថាអ្នកបុះនឹងសឹកទៅវិញបានប្រពន្ធចាញ់អាអ្នកហាត់កាវហាត់មកសុទ្ធទេគេដើរលេងគេអីគេដឹងថានាងណាម៉េចនាងនោះម៉េចឯងអត់ទៅឃើញគេថ្វាយអង្គុំរៀងសំមើលទៅឃើញតែស្អាតរហូតអីនាងនេះថ្វាយអង្គុំសំមើលទៅដូចអ្នកធัวហើយឯងអ្នកធัวបានអ្នកធัวដូចគ្នាសំមានអីញោមសំមែនកាហើយកូនមួយនោមដាក់ភ្នែកប្តីរហូតខាងនោះទៅមែនខាងនេះទេអាហ្នឹងអញ្ចឹងណាញោមតាវាពិបាកដែរកន្លែងហ្នឹងអ្នកពិចារណាឲ្យមែនតើនៃឥឡូវនេះស្អីបន្តិចបន្តិចគេមកតន្តិតទេអវ័យគ្នាតាមបុនតាមការសុវណ្ណានតិតឃើញណាអាលួចមនគេថ្ងៃមុនចាប់បានអាណានតិតចាក់អាលួចឆ្កែនៅវត្តអាណានតិតតិតរហូតអវ័យអោក្មេងថ្ងៃមុនអាណានតិតទៀតតិតទៀតញាតញោមគាត់មកឥឡូវគេបោះពាក្យអីចេះគេថាមានកូនមិនឲ្យទេតិតណាសុកចិត្តឲ្យកូននឹងនៅធំស្រឹកថ្នោតឲ្យម៉ែស្ដាប់ល្អជាងហើយបើសម័យពីដើមវាផ្លែកពីឥឡូវពីដើមឲ្យតែបានត្រឹមសក្ខាជគ្រូសូត្រឆ្វេងស្ដាំញាតញោមស្អដឹងពីដើមកូនកំមុំក៏វត្តឲ្យហ្មងហ្នឹងហើយចំណន់ហ្នឹងក៏វត្តឲ្យហ្មងប៉ុន្តែឥឡូវវាខុសឬតអ្នកបុះគេថាតោឲ្យឆ្ងាយអាត្មាគិតថាបើអស់និស្ស័យទៅរកគ្រូសាបើគេសួរតើអូនឯងធ្លាប់បុះហីអត់ដែលទេតើថាធ្លាប់បុះគេមកអោយអញ្ចឹងកុំបដ ாய் ទៅប៉ុន្តែឥឡូវនិស្ស័យយើងនៅបុះមានយើងនៅសិនទៅពីព្រោះញាតញោមពឹងលើលោកហ្នឹងហើយឥឡូវនេះពឹងតណាពេលគាត់មានគ្រោះជោគគ្រោះចំហ្នឹងគាត់ពឹងលោកហើយគាត់ការកូនពឹងលោកហើយគ្នាសូត្រមន្តដំឡើងរាស័យអីពឹងលោកហ្នឹងហើយអាគ្រោះកាយចង្រៃអីណេណាពឹងលោកឲ្យលោកទៅសូត្រហើយឲ្យលោកយកអាចង្រៃហ្នឹងទៅវត្តផងហើយលោកស្រួលមកមកញោមលោកណាដោយលោកណាលោកគេដោយលោកអាត្មាសូត្រក្បែរងប់ឲ្យតែ10000ហើយយកចង្រៃទៅវត្តទៀតអញ្ចឹងបានលោកតាវត្តអាត្មាមួយប៉កាយយកចង្រៃទៅពេកឥឡូវលោកស្លាប់បាត់ហើយដោយសារតែយាយតាហ្នឹងប៉កាយហុចឲ្យពេកអាល្អល្អមិនឲ្យឲ្យអាណាអាក្រក់អាក្រក់តោថ្ងៃសិលថ្ងៃអីមានយាយមួយគាត់ថាអាឈឺជង្គង់អាឈឺដៃអីខ្ញុំកណាប្រកេនដៃគុណទាំងអកណាយកតាជាជាទៅនិយាយដូចស្គួតឲ្យស្អីមិនឲ្យតែឲ្យជំងឺហើយលោកនឹងទៅស្អីណៃណាដូចញោមលោករាល់ថ្ងៃងប់រស់ជាមួយប៉ារ៉ាហ៎រាល់ថ្ងៃនេះនោះមិនដូចញោមឯណាបើញោមវិញឈឺក្បាលមានអាឈឺក្បាលផ្សេងទៅអាឈឺជង្គង់ផ្សេងទៅអ
ាកបេះផ្សេងទៅអាថ្លើមអាខោផ្សេងទៅបើលោកមានដូចញោមឯណាចង់អាឈឺក្បាលក៏ប៉ារ៉ាអាហេក៏ប៉ារ៉ាចុកដៃជើងក៏ប៉ារ៉ាស្អីក៏ប៉ារ៉ាចុះបសាដកហែកមើលប៉ារ៉ាឯងទាំង10ក៏ជាប់មានប៉ារ៉ាហ្នឹងមានស្អីលើសពីប៉ារ៉ាអញ្ចឹងមែនទេញោមបើចង់បានលើសហ្នឹងទៅឲ្យញោមតិញហើយបើញោមខ្លះគាត់មិនដឹកនីអីផងអញ្ចឹងមែនទេអញ្ចឹងបានមានអ្នកបួសហ្នឹងល្អឲ្យញោមវត្តយើងសបូនអ្នកបួសល្អហើយបានញាតិញោមទាំងអស់មានសទ្ធាជឿជាក់ធ្វើបុណ្យសន្តានអញ្ចឹងដែរហ្នឹងហើយអញ្ចឹងឲ្យមានសទ្ធានឹងជឿពិចារណាហេតុផលណាដែលត្រឹមត្រូវមិនមែនចេះតែជឿដូចជាព្រះត្រាស់ដឹងឯនេះព្រះត្រាស់ដឹងឯនោះមានដែលបានទៅកន្លែងហ្នឹងអីម្ដងគេទេហ៊ានសបត់ទេចុះអូត្រឹមត្រូវមកហើយអញ្ចឹងហ្នឹងហើយបើបានទៅគេដឹងល្អយ៉ាងណាទេឲ្យគេចន់តែពីរជើងងប់ល្មមអាហ្នឹងដោយសារអីហ្នឹងប៉ិនបើនិយាយតាមធម៌ចេះទេណាអ្នកដែលគេបោកបានហ្នឹងពីមុនធ្លាប់បោកគេដែរជាតិហ្នឹងបើមិនបានគេបោកថាដេកវាមលក់អញ្ចឹងមកវាត្រូវតែបានគេបោកមកក្តាំងសិនអាហ្នឹងបានរួយខ្លួនបើអញ្ចឹងអត់ទេអញ្ចឹងបានថាសទ្ធាយើងគ្រប់គ្នានឹងវាតន់ជ្រាយអញ្ចឹងបានអ្នកប្រាជ្ញយើងឥឡូវគេនិយាយថាសទ្ធានឹងវាមានអាសទ្ធាកៅស៊ូវាមានអាសទ្ធាកនដើកវាមានអាសទ្ធាភ្នែកក្តាមឯណាទៀតនោះហើយញាតិញោមមានដែលដឹងទេសទ្ធានឹងមានគ្រប់គ្នាទេកៅស៊ូយឺតទេកៅស៊ូយឺតទេហើយមានដែលគេអូសដៃមករោងបុណ្យទេអត់ទេគាត់នៅលឺមីក្រូគេអត់ប្រាប់មកឯងហ្មងងាប់មុខគេហ៎និយាយអញ្ចឹងគេអត់ហៅមកដែរអូយកូនហើយទៅខាងនោះហើយតើគេអត់ហៅមកគេថាយើងឃ្លានបនគេហើយហ្នឹងហ่ะកៅស៊ូយឺតហ៎ប៉ិនញោមខ្លះតើគេទាញដល់កោឲ្យមកហ្នឹងហើយបាអាកនដើកនេះដើកតើគេចាក់គូតហ្មងបានលៀនក្បាលចេញបើមិនអញ្ចឹងអត់ទេនិយាយពីកប៉ោលោកឯងចង់30ដងលុយលោកចោះលោកឡើងបានដោយក្រដាស់20000នេះអត់កើតទេអានេះទុកវិញសិនអញមួយសារទៀតអីអានេះ10000ក៏មិនកើតដែរអានេះទុកវិញដែរអេ5000អីអានេះក៏មិនកើតដែរអឺ2000អីក៏មិនកើតដែរអឺ500ដាក់ទៅលុយទុកអាហ្នឹងវាគ្មានប្រមាណទេខ្ញុំអាហ្នឹងដូចកនដើកហ្នឹងគ្រាន់តែលោកចេញដាក់ចូលលោកចេញដាក់ចូលហើយបើសធាភ្នែកក្តាមវិញក្តាមបើថាអត់មានខូចមនុស្សនិយាយពីលៀនមកក្រៅហ្មងដល់ពេលឃើញមនុស្សធ្វើឯងលឹបចូលទៅវិញអីណាញោមខ្លះអញ្ចឹងដល់គ្នាដែរណាប៉ិនមែននេះទេនេះសិទ្ធិធំធៅទេណាអញ្ចឹងឲ្យមានសទ្ធានឹងបាច់ចាំភ្នែកក្តាមសម្បាច់ចាំកស៊ូអីឯងឲ្យមានសទ្ធានឹងជឿច្បាស់ចំពោះគុណទោសបុណ្យបាបអញ្ចឹងទៅដោយពេលហ្នឹងអញ្ចឹងកូនចៅគ្រប់គ្នានឹងជឿជាក់ចំពោះបុណ្យបាបគុណទោសពិតប្រាកដបានធ្វើបុណ្យថ្ងៃហ្នឹងកើតហើយសទ្ធានឹងបែងចែកទៅមានច្រើនមានកម្មសទ្ធាវិបាកសទ្ធាកម្មសកតាសទ្ធាតថាគតពោធិសទ្ធាណាសទ្ធាវាមានច្រើនអញ្ចឹងហើយទី2សីលៈសម្បត្តិដល់ព្រមដោយសិលសិលហ្នឹងក៏ជាសម្បត្តិខាងក្នុងដែរសូមបីតែធ្វើបុណ្យថ្ងៃហ្នឹងធ្វើបុណ្យឲ្យទានគេហៅថាតក្កណានុបទានហ្នឹងនៅក្នុងតក្កណាវិសុទ្ធិអង្គទី4លោកសម្ដែងថា
តកណាទានបរិសុទ្ធទាំងអ្នកឲ្យបរិសុទ្ធទាំងអ្នកទទួលបានន័យថាបើសង្ឃនឹងមានសិលហើយយាយតានឹងក៏មានសិលដែរឯសិលនឹងបាច់ដែលថាក្រែងថាអើយើងនឹងវាតមិនបានអត់មិនបានអីឥឡូវបើអាណិតអាសូរម៉ែឲ្យជីដូនជីតាសុំតែមួយយប់មួយថ្ងៃប៉ុណ្្នឹងក៏បានដែរឲ្យតែមករួចរាល់ធ្វើបុណ្យនឹងហើយរួចពីនឹងទៅយើងធ្វើអីធ្វើទៅអាហ្នឹងក្រែងថាយើងអត់មិនបានណានឹងក្រែងថាអើញោមខ្លះអាយុ33ជាងអីចឹងទៅក្រែងថាអើអត់អនុវាមិនបានអីយើងតាមមួយយប់មួយថ្ងៃបំពេញបុណ្យនឹងឲ្យទៅហើយទៅហើយរួចពីនឹងតាមដំណើរទៅធ្វើម៉េចបើយើងបលះកាត់មិនទាន់បានហើយបើយើងអាចធ្វើបានរហូតអាហ្នឹងក៏រត់តែពិសេសដែរវាអត់មានបញ្ហាអីទេអញ្ចឹងហ៎ហើយមិនបាច់អីដល់8ដល់10តែ5នឹងឲ្យតែជាប់ទៅបានណាប៉ណ្ណខ្លាចក្រែង5នឹងមិនមានទៀតហ្នឹងអាហ្នឹងក៏វាមិនសូវស្រួលដែរអញ្ចឹងមែនទេញោមពីព្រោះមានតាខ្លះហ្នឹងប៉ាណាលោកសោតសោតតាមអតនេទៀនសោតតាមកាមេសោតតាមមុសាសោតតាមដល់សុរាអត់សោតបាត់មាត់ចិត្តឆឹងសួរជុំមិនខ្ញុំសោតតាអត់ទៅកណាសុំសិលតា4អើយអើយមានអញ្ចឹងដែរញោមពីព្រោះនៅអត់មិនបានមែនតាតាទេយាយក៏អញ្ចឹងដែរមុខស្តៀងយាយម្ដុំហ្នឹងប៉ណ្ដឹងយាយមួយណាទេសិលខ្លះសុំបានដល់ពេលព្រឹកដល់ពេលថ្ងៃហ្នឹងលេងតួ200រហូតបើមិនបានថាបាយវាមិនឆ្ងាញ់យាយខ្លះខឹងកូនខឹងចៅជេរមាត់តាទេមិនបានទេដល់ដាក់សិនណាជេរល្អលព្រិលហើយតែកត់ជេរឲ្យលើសលោកទេទៀតផ្ទះមួយផ្ទះពីរលឺទាំងអស់ហើយជូនកាលតែកត់ជេរប្តីជេរកូនអីហ្នឹងកត់មិនដែលឈួរណាសម័យហ្នឹងដាក់ដៃលើថ្ងាសណាដាក់ទៅចឹងតោឲ្យមាត់នឹងធ្លាយណាដាក់ឲ្យតោលក់ឈឹងហ្មងបានឈប់យាយយាយខ្លាំងណាមិនខ្សោយទេអញ្ចឹងបានថាហ្នឹងឥឡូវនឹងថាឲ្យមានសិលហ្នឹងសិលហ្នឹងគឺគេប្រែថាតិចអ្នកមានសិលតិចអត់ងាយក្តៅទេមើលញោមញោមទៅសុំសិលឲ្យទៅផ្ទះវិញដែលក្តៅចិត្តអីបើណាអត់ទេហើយត្រឹមត្រូវមែននិយាយចឹងខុសពីម្ដុំនោះម្ដុំនោះសុំសិលឲ្យអីហើយគ្រាន់តែទុកស្រាក់មិនតាន់តែមន់ក៏ជេរជ្រូកក៏ជេរចៅក៏ជេរតាមស្រួលអីហ្នឹងចៅគេឆ្ងល់ចុះលោកវត្តណាឲ្យសិលម៉ែអញប៉ះតែអាសិលក្តៅកាហាយមកតាមពិតសិលហ្នឹងលោកឲ្យធម្មតាប៉ុន្តែទង្វើរបស់យើងវាកែប្រែមិនបានវាចាមិនបានចឹងមែនទេញោមវាចាមិនបានខ្លះសុំសិលជាង10ឆ្នាំឲ្យប៉ាណាមដឹងប្រែថាម៉េចហងឬគេថាថាទៅតាមគេទៅអតនេទៀនក៏មិនដឹងចឹងបានសិលគេឲ្យរៀននឹងរៀនទាំងបាលីផងរៀនទាំងខ្មែរផងដើម្បីឲ្យវាយល់បដិបត្តិកុំឲ្យខុសឯងរៀនតែបាលីដល់ទៅពេលអត់មានដឹងអីណាអាមោះខំក៏វាយស្បែកជើងគេក៏បន្លំជួនកាលក៏ហក់ជាងគេចៅចៅនឹងក៏ហក់ខ្លាំងនោះហ្មងចឹងមែនទេញោមចឹងបានថាយាយយាយនឹងងាប់រស់មួយចៅនឹងទៀតសិលដាច់ក៏ដោយសារចៅនឹងទៅតើបើយំខ្លាំងតិចយៈបណ្ណានៃមកខំហើយងាប់ឥឡូវអត់មានយៈសោះអានោះភ័យចង់ងាប់អាហ្នឹងសិលដាច់ហើយប៉ុន្តែអត់ធ្លាក់នរុទេកុហកចៅអញ្ចឹងគាត់ណបើកុហកឲ្យគេខាតប្រយោជន៍ហើយអាហ្នឹងសិលក៏ដាច់នរុក៏ទៅដែរប៉ុន្តែអណិតយេយេជាងគេអាត្មាទេច្រើនតែផ្ដាំអញ្ចឹងថាងាប់រស់ជាមួយចៅហ្នឹងហ្នឹងជ
ូនកាលកូនគេទៅថៃទៅម្ពិញនិយាយខ្លះលេងចៅ5អីវ៉ាន់នោះនោះបាញ់បាញ់អាអាបាញ់ឆាវហ្នឹងទិញមក3000អត់តន់បានលឹតហ្នឹងគ្រាន់តែជ្រុំជ្រុំចៅទៅដើមស៊ីអស់លេងហើយខ្លះទៀតហ្នឹងឃើញកលក់នំបិចុកអត់ហ៊ានទិញទេសុកចិត្តឲ្យគេទៅហោះជិះកង់កាត់ទៅទិញស៊ីឲ្យឆ្ងាយអានោះតាមតន់អត់លឹតទៀតសង្ស័យយាយនេះហ៎មិនស្រួលអត់ទេហើយត្រាំត្រូវហើយអញ្ចឹងហើយមានយាយមួយនោះមើលយានាស់ណាចាំមើលបើយានាស់យាយនេះយាយពាក់កសែងលេងតួកូននៅម្ពិញណាគេចេះហៅទៅគាត់ថាមិនចង់ទៅឯនៅស្រុកខ្សែវាស្រួលដល់កូនគេថាមកម៉ែទៅម្ពិញគ្រាន់ណា